របៀបមានមកទៀតហើយអញ្ចឹងខ្ញុំនឹងប្រាប់វិធីខ្លីៗដែលយើងអាចរៀនអនឡាញហើយចេះគោលរបស់ថ្មីៗបានដូចយើងអង្គុយមើលវីដេអូពេញអញ្ចឹងបាទអញ្ចឹង tip ហ្នឹងគឺមានតែពីរប្រភេទទេទីមួយយើងកត់ដើម្បីឲ្យងាយស្រួលលើក្រោយស្រួលរកបើនេះថាយើងចាំថានៅក្នុងចំណុចទាំងអស់ហ្នឹងគឺយើងធ្លាប់បានឃើញម្ដងរួចហើយទីពីរគឺយើងធ្វើភ្លាមតែម្ដងបាទនេះថានៅពេលដែលយើងឃើញវីដេអូហ្នឹងល្អហើយយើងបើកធ្វើយកតែម្ដងអញ្ចឹងឧទាហរណ៍ជាក់ស្ដែងអញ្ចឹងខ្ញុំឃើញវីដេអូមួយដែលគេបង្រៀនពីរបៀបលុបសាក់នៅខាងក្រោយខ្នងនេះអញ្ចឹងគេដំបូងគេប្រើឥឡូវខ្ញុំមកស្ដាំលើនេះមួយមកស្ដាំហើយយើងយក Content Aware Move Tool តមកទៀតខ្ញុំគូជុំវិញទីតាំងដែលយើងចង់លុបហ្នឹងហើយយើង move វាចេញមកដាក់នៅទីតាំងណាមួយដែលមាន texture ស្តៀងគ្នាតមកខ្ញុំចុច enter អញ្ចឹងនៅទីតាំងនេះគឺវាបាត់រូបសាក់ហើយយើងចូលមកមើលចំណុចនេះពេលខ្លះវានៅខ្មៅដោយសារយើងអាច scale វាមកវានៅរាងធំអញ្ចឹងបើសិនជាប្រើបានហើយយើងអាចយកប៉ុណ្ណឹងបានអញ្ចឹងសួរថាតើយើងអាច apply ទៅលើអ្វីដែលយើងត្រូវការប្រើប្រាស់បានទូទៅបានអត់អញ្ចឹងឧទាហរណ៍ថាខ្ញុំមាន file នេះមួយ file បន្ទប់ទឹកនេះអញ្ចឹងយើងចង់ move វាចេញដោយសារ file នេះអត់មាន layer ទេព្រោះ file នេះយើងអាចហៅថាជា file ដែលគេធ្វើហើយគេ merge ចូលគ្នាហើយអញ្ចឹងយើងចង់យកវាមកកែឧទាហរណ៍ថាខ្ញុំចង់ចុចកន្លែង move កន្លែងនេះចេញដាក់ scroll មកវិញអញ្ចឹងខ្ញុំ control J មួយដើម្បី copy layer ថ្មីទុកហើយ copy ហើយយើង select លើ layer ថ្មីតមកទៀតខ្ញុំគូទៅលើទីតាំងនេះយកមកស្ដាំហើយ content aware move tool ដូចគ្នាមកអញ្ចឹងខ្ញុំគូវាបានប៉ុណ្ណេះហើយបន្ទាប់មកខ្ញុំ move វាចេញហើយខ្ញុំ scale វាឲ្យទូចបន្ទាប់មក enter ទៅអញ្ចឹងទីតាំងនេះគឺវាបាត់ហើយបន្ទាប់មកទៀតយើងប្រើ tool មួយទៀតមកស្ដាំលើនេះហើយ patch tool ហើយយើង select ជុំវិញហ្នឹងមកអញ្ចឹងកន្លែងនេះគឺខ្ញុំចង់ធ្វើឲ្យវាទៅជា grow ស្អាតខ្ញុំដូរកន្លែងនេះយកពី normal ទៅ content aware អញ្ចឹងឧទាហរណ៍ថាខ្ញុំយក normal ធម្មតាហ្នឹងគឺវាលោតខ្មៅកន្លែងនេះហើយយើងយក content aware អញ្ចឹងយើងទាញមកគឺវា auto ស្អាតឲ្យយើងហើយទៅខ្ញុំទាញកន្លែងនេះមកទៀតខ្ញុំ move វាឲ្យចំកណ្ដាលដោយសារយើងចង់បានតែកូនមួយអញ្ចឹងយើង select ហ្នឹងមកដាក់ចំទីតាំងទៅយើងចុច enter មួយទៅអញ្ចឹងគឺវានឹង auto ឲ្យយើងអញ្ចឹងនេះគឺជារបៀបដែលយើងចេះហើយយើងអាចធ្វើភ្លាមៗបានដើម្បីឲ្យចាំដៃអញ្ចឹងជារួមគឺការគូដបូលកោងគឺយើងត្រូវការចំណាយពេលអញ្ចឹងសម្រាប់ការគូដបូលកោងខ្ញុំអាចធ្វើជាវីដេអូដាក់ក្នុង YouTube វិញហើយយើងអាចឆែក clip នៅក្នុង TikTok ឬ Facebook បានអរគុណ